ថ្ងៃនេះអត់មានវីដេអូអីនិយាយទូរស័ព្ទជាមួយប្អូនទេប៉ុន្តែគាត់ចង់ផ្ញើវីដេអូមួយនេះទៅកាន់ប្អូនព្រោះថ្ងៃនេះគឺជាថ្ងៃអាទិត្យវាល្មមទៅផ្ញើឲ្យប្អូនដែលកុំឲ្យដូចចាស់គាត់និយាយថាដេកដេកដេករហូតដល់ថ្ងៃចាំងគូតព្រោះចាស់ពីដើមគេឲ្យយើងធ្វើម៉េចដេកទៅមិនឲ្យភ្ញាក់មុនថ្ងៃចាំងគូតប៉ុន្តែឥឡូវហ្នឹងប្អូនស្រីរបស់បងហ្នឹងកវួយហ្នឹងវាដេកដល់រហូតដល់ថ្ងៃរះកណ្ដាលគូតព្រោះថ្ងៃនេះគឺជាថ្ងៃអាទិត្យហើយក្មេងៗជំនាន់ប្អូនហ្នឹងគឺសបូនឥឡូវហ្នឹងគឺគេងរហូតដល់ថ្ងៃរះកណ្ដាលគូតដេករហូតដល់ម៉ោង10 ម៉ោង10ឬក៏ម៉ោង2 ដល់បានភ្ញាក់ព្រោះការងារធំណាស់ជប់ឡើងមាននឹងការងារអីមួយសបូនណាឥឡូវបងគ្មានពីអ្វីដែលជូនបងប្អូនដែលមានដែលជូនបងឲ្យបងឡើងមានឡើងព្រលឹងឡើងអីចុះហើយមួយទៀតព្រោះថ្ងៃនេះអាទិត្យមកទៅភ្ញាក់ឲ្យបងណាកុំឲ្យនិយាយតទៀតបើសារហេតុអីពួកបងដឹងថាបងប្អូនឥឡូវហ្នឹងគឺរៀនសេដ្ឋកិច្ចកែប្រែណាស់ព្រោះនៅពេលដែលបងប្អូនដេករហូតដល់ថ្ងៃចាំងគូតគឺវាធ្វើឲ្យបងប្អូនចំណេញបាយមួយពេលនៅពេលព្រឹកគឺតម្លៃវាចន្លោះពី5000រៀលទៅ10000រៀលឬក៏អាចលើសពីហ្នឹងហើយបើយើងនិយាយជាមធ្យមគឺយក5000ទៅ10000ចុះអញ្ចឹងពេលដែលបងប្អូនដេករហូតដល់ម៉ោងដល់ម៉ោង11ឬក៏12បងអូននឹងចំណេញបាយមួយពេលយើងចំណេញបានពីបងអូនអាចសន្សំលុយបានចន្លោះពី5000ទៅ10000រៀលចុះបើសិនថា4សប្តាហ៍បងអូនអាចសន្សំបានពី40000រៀលទៅ80000រៀលក្នុងមួយសប្តាហ៍ម្យ៉ាងដែរយើងបងអូនបន្តការដេកតទៀតប៉ុន្តែប្រយ័ត្នម៉ែជីហើយប្រយ័ត្នអ្វីដែលតបស្នងនៃគុណបំណាច់ដែលបងអូនបានគីងដែលធ្វើឲ្យសេដ្ឋកិច្ចជាតិមួយឬក៏សេដ្ឋកិច្ចបងអូនមួយដែលល្អធ្វើឡើងមានសេដ្ឋកិច្ចវានឹងតបស្នងឲ្យបងអូនវិញគឺឡើងគីឡូសឹកគួរតែភ្ញាក់ហើយមកប៉ុណ្ណាពួកបងឥឡូវបងថ្ងៃនេះមិនបានធ្វើវីដេអូសម្រាប់និយាយទូរស័ព្ទមួយបងអូនទេពួកបងហ្នឹងបងអូនកំពុងតែអារម្មណ៍ពីមិនល្អកំពុងខឹងបងยังមានតែផ្ញើវីដេអូតាមប្រព័ន្ធអនឡាញនេះទៅកាន់បងអូនត្រង់តែម្ដងមិនត្រង់តែម្ដងបើភាសាសាមញ្ញពួកក្មេងៗឥឡូវសម្បូរណាស់ជប់ឡើងផឹកស៊ីព្រលឹមឡើងគឺដេកចាំងគូម្យ៉ាងដែរចឹងសង្ឃឹមថាបងអូនសង្ឃឹមថាបងអូនភ្ញាក់ប្រយ័ត្នអ៊ីឡើងទៅលើអ៊ីឡើងទៅគោះទ្វារឬក៏យកសត្វឆ្កែឲ្យទៅគេងជាមួយព្រោះឆ្កែវាអាចនឹងលុតមាត់បងអូនឲ្យបងអូនភ្ញាក់បានធ្វើឲ្យបងអូនមិនអាចឲ្យបងអូនដេកដល់ថ្ងៃរះកណ្ដាលគូតបានទេណាបងអូនណាសង្ឃឹមថាបងអូនឃើញវីដេអូនេះនឹងបើសិនចង់តបតជាមួយបងប្អូនអាចខលទូរស័ព្ទមកកាន់បងផ្ទាល់ដើម្បីតបតជាមួយបងដើម្បីធ្វើឲ្យបងមានអ្វីបញ្យល់បងប្អូនបន្ថែមទៀតអូខេអញ្ចឹងឥឡូវតំណែងទាំងអស់ហ្នឹងពិបាកនឹងស្ដាប់ណាអញ្ចឹងមានតែជូនពរយើងបងប្អូនឲ្យឆាប់ភ្ញាក់ឡើងកុំឲ្យគិតសេដ្ឋកិច្ចច្រើនពេកគិតពីខ្លួនឯងបានច្រើនងើបហាត់ប្រាណងើបអីផងណាអូខេបាយបាយក្រឹបគ្រឹប។